ស្អីអ្នកនាងខ្ញុំនិយាយមកស្ទូចត្រីអ្នកនាងនេះថាដាក់ត្រីពេលស្ទូចបានតាមបានត្រីទេអ្នកនាងនេះមកពីអ្នកអាប៊ីនេះអឺទៅទៀមមកដែរវាឃើញយើងមកស្ទូចត្រីវាចង់មកដែរហើយយកវាមកដែរតែវារត់លេងទៅនឹងហ្នឹងអ្នកនាងតាអ្នកនាងទៅមើលយើងស្ទូចត្រីទាំងអស់គ្នា Yên chắp đam đặt nồi chon đỏ này Right.